បាយពួកគេដែរបាយពួកគេអត់ធ្វើការហ្នឹងមកបាទមកអង្គញាកំពុងអង្គញាកំពុងចាំអង្គញាវិញអង្គញានៅក្រុមពលាជួបគ្នាវិញហើយយកទៅហ៊ានយកពីយកកម្មការវារត់ខ្លាច់មួយឡងអត់មានតោមួយអត់ទេអត់កែរត់អត់ទេអត់មានព្រោះមកតែហ៎អត់ថាខ្ញុំមិនដេតអត់ហើយមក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 Later we see some birds die. Oh, but cloud ball. Oh, oh. Tung, tung. Oh, oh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 .